បាទអរគុណច្រើនប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីពេលវេលាដែលប្រិយមិត្តទាំងរងចាំការប្រកួតជំនួបសងសឹកបាទតំណាងថាវិការ12លានរៀលបានឈានចូលមកដល់បាទបញ្ជាក់ជូនបងប្អូនផងដែរថាការប្រកួតសម្រាប់ទូនេះលក្ខន្តិកៈគឺត្រឹមតែ3ទឹកតែប៉ុណ្ណោះប៉ុន្តែប្រសិនបើបន្ទុក3ទឹកបូកដកទៅគឺថាស្មើគ្នាបាទគណៈវិនិច្ឆ័យសម្រេចថានឹងថែមទឹកបាទប៉ុន្តែយើងចាំមើលថាតើបាទអ្នកទាំងពីរនេះបដាច់គ្នាបានហើយដាច់ស្លាកកុំឲ្យចៃក្រមទាំង5រូបបបាក់ឈឺក្បាលឬក៏យ៉ាងណាព្រោះថាអ្នកទាំងពីរសុទ្ធតែបាទបាទអ្នកទាំងពីរគឺសុទ្ធតែបាទតាំងចិត្តមុតមមដូចគ្នាបាទលោកអាញាក្តោចបាទអរគុណច្រើនប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីពេលវេលាដែលប្រិយមិត្តទាំងរងចាំការប្រកួតជំនួបសងសឹកបាទតំណាងថាវិការ12លានរៀលបានឈានចូលមកដល់បាទបញ្ជាក់ជូនបងប្អូនផងដែរថាការប្រកួតសម្រាប់ទូនេះលក្ខន្តិកៈគឺត្រឹមតែ3ទឹកតែប៉ុណ្ណោះប៉ុន្តែប្រសិនបើបន្ទុក3ទឹកបូកដកទៅគឺថាស្មើគ្នាបាទគណៈវិនិច្ឆ័យសម្រេចថានឹងថែមទឹកបាទប៉ុន្តែយើងចាំមើលថាតើបាទអ្នកទាំងពីរនេះបដាច់គ្នាបានហើយដាច់ស្លាកកុំឲ្យចៃក្រមទាំង5រូបបបាក់ឈឺក្បាលឬក៏យ៉ាងណាព្រោះថាអ្នកទាំងពីរសុទ្ធតែបាទបាទអ្នកទាំងពីរគឺសុទ្ធតែបាទតាំងចិត្តមុតមមដូចគ្នាបាទលោកអាញាក្តោចហើយវិទ6ដល់ជគុណដណ្ដាំប្រាក់លៀនអមដែលពានរង្វាន់គ្រុឌគុណខ្មែរទឹកទី1បាទពេលវេលាដល់បងប្អូនយើងទៅតឹងរងចាំបានឈានចូលមកដល់បាទអាយោចូលភ្លាមអោបភ្លឹមចូលភ្លាមអោបភ្លឹមណាស់ជង្គង់ជង្គង់ទៅមកបាទຕົកកែប៉ះជាមួយនឹងក្របីជង្គង់ស្ដាំបាទកណ្ដាចូលមកភ្លាមអោបឲ្យកៃរੂមួយរបស់ធនប៉ុណាអាយោអាយោបាទបាទគូនេះកណ្ដាដាច់ស្រេចអើយបាទនេះកៃស្ដាំមួយរបស់ធនប៉ុណាជង្គង់ស្ដាំមកបាទកៃរបស់ពេជ្រសម្បត្តិដល់ជាស្រីបាទជង្គង់ប៉ុណាកៃរបស់ប៉ុណាជង្គង់ប៉ុណាបាទពេញសម្បត្តិបាទជង្គង់បាទកំពុងទៅពេញបបៃអើយបាទបាទចូលបាទមកកែងស្ដាំរបស់បាទពេញសម្បត្តិបាទអាយោចូលមកកែងមិញបាទលបូតប្រថាប់តៃបាទបាទហ៊ុនប៉ុណារត់ចូលហ៊ុនប៉ុណារត់ចូលហើយបាទគាត់ជើងក្រៅរបស់ពេញសម្បត្តិបដាយស្ដាំរបស់ពេញសម្បត្តិកែងរបស់ហ៊ុនប៉ុណាជង្គង់ប៉ុណាជង្គង់ប៉ុណាជង្គង់ប៉ុណាអាយោបាទសូមសម្លេងហោមួយបាទកាប់ដៃបាទដៃមួយទៀតតម្រៃ 5K បាទជុំគុំបាទអ្នកទស្សនាគឺឡើងដល់ 200K បាទជុំគុំប៉ុណាជុំគុំប៉ុណាជុំគុំសម្បត្តិបាទចូលអោបជុំគុំប៉ុណាបាទបាទចង់ដាច់ស្រេចទៅដល់ត្រូវតែជាជាប្រកួតតាមពីដល់តែកែងរបស់ពីសម្បត្តិបាទសោព្រះរៀមរបស់ធនប៉ុណាអើយបាទជុំគុំប៉ុណាជុំគុំសម្បត្តិបាទនេះកែងរបស់សម្បត្តិចូលអោបកែងបាទជុំគុំរបស់សម្បត្តិបែបមិនកែងរបស់ប៉ុណាកែងរបស់សម្បត្តិបាទអាយយបាទប៉ិតជាល្អមែនតើបាទប៉ិតជាគូដែលបងប្អូនយើងចង់ឃើញបាទកែងស្ដាំរបស់ពេញសម្បត្តិកែងរបស់ពេញសម្បត្តិបាទតម្រៃខ្វាច់ការពេញសម្បត្តិកំដាប់ដៃបាទអាយយតែឡើយឡើយបាទកែងរបស់ពេញសម្បត្តិបាទជុំគុំរបស់ធនប៉ុណាតើឡើយឡើយបាទតម្រៃខ្វាច់ការបាទកែងរបស់សម្បត្តិបាទកំដាប់ដៃរបស់សម្បត្តិចូលអោបអោបជុំគុំប៉ុណាបាទអោបអោបរាជជង្គង់ប៉ុណាជង្គង់ប៉ុណា
ជុំគង់ប៉ុណ្ណាអោបអោបជាបន្តទៀតលោកអាញាក្តារចាប់បំបែកបាទសូមសំលេងមួយទៀតបងបាទសោះ40វិនាទីអូយបាទកណ្ដាប់ដៃកណ្ដាប់ដៃរបស់សម្បត្តិកែងសម្បត្តិបាទអើបាទបណ្ណាចូលចាប់អបបានបណ្ណាចូលចាប់អបបានទេបាទកែងបាទជុំគង់បណ្ណាចូលចាប់បានហើយជុំគង់សម្បត្តិជុំគង់បណ្ណាជុំគង់សម្បត្តិកែងបណ្ណាបាទអោបអោបឲ្យក៏ជុំគង់ម្នាក់មួយបាទជាយាមបាទជាយាមលុកជាយាមលុកក្នុងជុំគង់បណ្ណាជុំគង់បណ្ណាបាទអូយបាទមកកែងមកកែងគេថាជៀបបាទជៀបដូចគ្រុឌអញ្ចឹងចេះហូចូលមកតាកាយបាទសម្រាប់អ្នកទាំងពីរបាទយើងមកទស្សនារូបភាពជីវិតបាទការដើរចូលពីស្ដេចទុកកែបាទចូលភ្លាមចាប់ផ្លែតែម្ដងបាទអ្នកទាំងពីរបាទគឺបានបោះសម្ដីគ្នាឌឺដងផ្លែផ្កាក្នុងនៃក្លាមមិននឹងជួបគ្នាលើកទី2នេះចាក់ជង្គង់ស្ដាំពីបង្គោលខៀវធនវណ្ណាហ្វែនតៃសិនបាទពីពេជ្រសម្បត្តិបាទរញចេញពីបាទធនវណ្ណាលោកស្ដាំមួយដៃពីពេជ្រសម្បត្តិលោកជួយបាទកណ្ដាប់ដៃត្រង់ពីពេជ្រសម្បត្តិបាទមុននឹងជួបនេះធនវណ្ណាដឹងច្បាស់ណាស់ថាពេជ្រសម្បត្តិជាប្រភេទក្លាករល្អដៃប៉ុន្តែពេជ្រសម្បត្តិក៏ដឹងច្បាស់ដូចគ្នាថាវណ្ណាជាប្រភេទក្លាករល្អចាំអញ្ចឹងដឹងក្បាច់ទៅដឹងក្បាច់មកជាមើលជាក់ស្ដែងការប្រកួត3ទឹកបាទសម្រាប់ការប្រកួតហើយលោកគ្រូធំទាំងពីរក៏មកបានផ្ដល់បាទគឺឲ្យកម្លាំងចិត្តឲ្យទឹកផ្ដោយុទ្ធសាស្ត្រយុទ្ធតសល់បន្ថែមជាបន្តទៀតបាទរូបភាពនៃការប្រកួតបាទទឹកទី1កន្លងទៅបាទមានទៅមានមកបាទដើរចូលជាបន្តទៀតបាទលុកមកដៃឆ្វេងបាទណែឆក់បាទកណ្ដាប់ដៃសនចិត្តបាទធ្វើឲ្យចង្វាក់របស់ធនណានេះគឺដាច់ចំហបាទទឹកទី2បាទអរគុណច្រើនបាទទស្សនាជាបន្តទៀតបាទលុកឆ្វេងបាទពីពេជ្រសម្បត្តិដើរចូលមកពីធនណាបាទលោកស្ដាប់លោកជួយដល់ពីពេជ្រសម្បត្តិទឹកស្ដាប់ជើងក្រោមមិនទៅសិនចូលចាប់គ្រាបពីធម្មតាចាក់ជើងស្ដាប់ពីធម្មតាបាត់កែស្ដាប់ពីពេជ្រសម្បត្តិជើងស្ដាប់ពីធម្មតាពីជើងបាទចាក់ជើងស្ដាប់ថែមជួយមកជើងរុះកែងពីក្នុងពីវណ្ណាចាក់ជើងស្ដាប់ពីវណ្ណាសងមកជើងមកវិញពីក្របីព្រៃពេជ្រសម្បត្តិបាទមានតើមានមកបាទលោកគ្រូញាក្រាតជ្រៀសស្គតជឿចិត្តថាធ្វើការច្រើនហើយសម្រាប់ការប្រកួតនេះបាទដើរចូលតែបាទតម្រៃខ្វាយការឆ្វេងពីពេជ្រសម្បត្តិខ្វាយការស្ដាំពីពេជ្រសម្បត្តិបាត់កែស្ដាំពីពេជ្រសម្បត្តិបុកកណ្ដោតការឆ្វេងពីធម្មតាបាត់កែស្ដាំអិនធនូបាត់ព្រមពីពេជ្រសម្បត្តិអិនធនូបាត់ព្រមជាមួយទឹកពីពេជ្រសម្បត្តិរុះកែក្រុមពីពេជ្រសម្បត្តិបាត់កែស្ដាំពីពេជ្រសម្បត្តិបាទបន្តដាក់ចូលពីធម្មតាបាទវណ្ណាកាច់កាច់រឹងចេញពីសម្បត្តិហើយក៏បោះជើងឆ្វេងពីធម្មតាតម្រៃខ្វាយការស្ដាំពីពេជ្រសម្បត្តិវណ្ណាបោះជើងស្ដាំបាទវិញបោះជើងឆ្វេងពីវណ្ណាតម្រៃឆ្វេងការស្ដាប់ពីសម្បត្តិចាក់ជើងស្ដាប់ពីធម្មតាវិញស្ដាំជាបន្តទៀតពីពេជ្រសម្បត្តិចាក់ជើងស្ដាប់រុះកែងបាទពីតែក្លាកោបង្គោលខៀវបើគឺធនវណ្ណាបាទអរគុណច្រើនពុកម៉ែបងប្អូនបាទបងប្អូនទស្សនានៅលើការផ្សាយតនៅលើបណ្ដាញសង្គម Facebook បាទសរុបបាទគឺ 210k បាទចាក់ជើងស្ដាប់ពីពេជ្រសម្បត្តិជើងស្ដាប់មកវិញបាទពីធនវណ្ណារិញគៀបាទរុះកែងឆ្វេងពីធនវណ្ណាបាត់កែស្ដាំជាបន្តទៀតពីពេជ្រសម្បត្តិអូបាទញ៉ាញ់ផ្នែកសម្រាប់បងប្អូនអ្នកខែបន្ទាយមិនចេះក៏ដូចជាបងប្អូនទស្សនានៅគេថាបាទតម្រៃខ្វាយការស្ដាំអត់ដល់កោដៅរវងបញ្ចាំស្ដាំពីពេជ្រសម្បត្តិរុញចេញដល់ចូលចាក់ជើងឆ្វេងពីធម្មតាបាទតម្រៃខ្វាយការស្ដាំពីពេជ្រសម្បត្តិដល់ចូលដល់ចូលបាទណែឆ្វេងពីពេជ្រសម្បត្តិបាទប្រំចង់ចាប់ពីធម្មតាបុកកណ្ដាលការឆ្វេងពីធម្មតាស្ដាំមកដៃពីពេជ្រសម្បត្តិស្ដាំច្រកវងពេជ្រឆ្វេងបន្តពីពេជ្រសម្បត្តិបាទសម្បត្តិញៀមតើវិញដៃទេបងតើមិនណាចង់ចូលចាប់បុកកណ្ដាលកែឆ្វេងពីមិនណាវិញស្ដាំបាទកែស្ដាំតម្រៃធ្វើចាប់ពីវិញសម្បត្តិចាក់ជើងស្ដាំពីធម្មតាជើងកុំស្ដាំពីធម្មតាយើងមើលចោះ
បាទរបៀបនៃការវាយនៅទវិចាក់ជើងកងស្នាមជាបន្តបាទហើយក៏ចាក់ជើងកងស្នាមជាបន្តទៀតណាសម្រាប់ធម្មណាកាច់មូលដែររុះបានចៃពីកន្លងដើមមកចំពោះពីធម្មណាចាក់ជើងកងស្នាមពីធម្មណាកាច់ដៃកែងស្នាមពីបណ្ណាសម្បត្តិចាក់ជើងកងឆ្វេងចាក់ជើងកងស្នាមមកវិញពីបាទធម្មណាបាត់កែងស្នាមពីវិញសម្បត្តិបណ្ណាដល់កណ្ដាលកែងស្នាមមកវិញពីធម្មណាខកខកដល់ទៀតបាត់បាទបោះជើងកងឆ្វេងពីបណ្ណាលើកឆ្វេងបណ្ណាពីវិញតំរៃខ្វែងការស្នាមពីវិញសម្បត្តិចាក់ជើងកងឆ្វេងពីធម្មណាបាទវាយណៃកែងស្នាមកែងស្នាមបាត់លើបណ្ណាពីវិញសម្បត្តិបុកកែងស្នាមពីវិញសម្បត្តិបុកកែងជួយមកវិញពីធម្មណាដេញតាមហើយពីបណ្ណាដេញតាមហើយក៏ចាក់ជើងកងស្នាមពីធម្មណាបុកកណ្ដាលកែងជួយពីធម្មណាបាទវាយស្នាមពីវិញសម្បត្តិត្រៃវាយការស្នាមពីវិញសម្បត្តិតម្រៃវាយការពីវិញសម្បត្តិចាក់ជើងស្នាមពីធម្មណាបាត់កែងស្នាមពីវិញសម្បត្តិដេញតាមដេញតាមហើយក៏វាយឆ្វេងស្នាមឆ្វេងពោះទឹកពីវិញសម្បត្តិបាត់កែងស្នាមហើយក៏ចប់ទឹកទី2អូយើងបានជួនជាមួយនឹងរូបភាពនៃការប្រកួតនៅក្នុងទឹកទី2បាទនេះបាទចូលចាប់គ្រាចុងគងរបស់ធនវណ្ណាចុងគងរបស់ពេជ្រសម្បត្តិបាទទៅបន្តទៀតបាទមួយដៃស្ដាប់របស់ពេជ្រសម្បត្តិបាទហើយក៏លេដំរីស្វាយផ្ការបស់ពេជ្រសម្បត្តិបាទមួយដៃស្ដាប់របស់ពេជ្រសម្បត្តិបាទលើកកណ្ដាប់ដៃឆ្វេងរបស់ពេជ្រសម្បត្តិដំរីស្វាយផ្ការពេជ្រសម្បត្តិបាទធនវណ្ណាជាយាមចូលចាប់ចូលចាប់ក៏ចូលដៃរបស់ពេជ្រសម្បត្តិទៅជាថ្មីបាទនេះបាទចូលកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិវណ្ណាបន្តដល់ចូលចាក់ជង្គង់ស្ដាប់របស់វណ្ណាជង្គង់របស់ធនវណ្ណាជង្គង់វណ្ណាជង្គង់របស់ពេជ្រសម្បត្តិបាទទៅជាបន្តទៀតបាទកែងរបស់ពេជ្រសម្បត្តិកន្លែងនេះបាត់កែងរបស់ពេជ្រសម្បត្តិបាទអូហូយអរគុណខ្មែរទឹកទី3ជាទឹកដាច់ព្រាត់អូគុណច្រើនរីរីទស្សនាទឹកទី3គាត់ឆ្វេងបណ្ណាគាត់ឆ្វេងទឹកស្ដាប់បណ្ណាមួយដៃស្ដាប់របស់ពេជ្រសម្បត្តិដំរីស្វាយការពេជ្រសម្បត្តិគាត់ក្រោយពីធនបណ្ណាគាត់ក្រោយពីសម្បត្តិដំរីស្វាយការរបស់ពេជ្រសម្បត្តិដើរចូលគាត់ឆ្វេងពីធនបណ្ណាបាទគាត់ឆ្វេងរបស់ធនបណ្ណាមួយដៃស្ដាប់ពេជ្រសម្បត្តិមួយដៃស្ដាប់ពេជ្រសម្បត្តិមួយដៃស្ដាប់ពេជ្រសម្បត្តិជង្គង់បណ្ណាជង្គង់បណ្ណាជង្គង់របស់បណ្ណាមួយដៃស្ដាប់របស់ពេជ្រសម្បត្តិជង្គង់របស់ធនបណ្ណាចាប់គ្រាជង្គង់បណ្ណាពីរជង្គង់ជង្គង់បណ្ណាជង្គង់ពេជ្រសម្បត្តិជង្គង់របស់ធនបណ្ណាជង្គង់របស់ធនបណ្ណាជង្គង់របស់ធនបណ្ណាលោកអញ្ញាកណ្ដាលបុមៃបាទទស្សនាជីវតគាត់ក្រោយពីធនបណ្ណាមួយដៃស្ដាប់របស់ពេជ្រសម្បត្តិមួយដៃឆ្វេងរបស់ពេជ្រសម្បត្តិជង្គង់របស់ធនបណ្ណាគាត់ស្ដាប់ពីធនបណ្ណាមួយដៃឆ្វេងរបស់ពេជ្រសម្បត្តិបាទអូយអត់ទេឡើយតិចបាទទស្សនាជីវតជង្គង់របស់ធនបណ្ណាជង្គង់របស់ធនបណ្ណាមួយដៃស្ដាប់របស់ពេជ្រសម្បត្តិមួយដៃឆ្វេងរបស់ធនបណ្ណាគាត់ឆ្វេងមួយដៃស្ដាប់ពេជ្រសម្បត្តិបាទមួយដៃបាទតូនដៃគាត់ស្អាប់របស់ធនបណ្ណាមួយដៃស្ដាប់ពេជ្រសម្បត្តិមួយដៃឆ្វេងពេជ្រសម្បត្តិជុំជុំរបស់ធនបណ្ណាជុំជុំរបស់ធនបណ្ណាជុំជុំរបស់ពេជ្រសម្បត្តិតម្រៃបាយការពេជ្រសម្បត្តិអត់បានរត់ចេញគ្រាមួយដៃស្ដាប់របស់ពេជ្រសម្បត្តិមួយដៃឆ្វេងពេជ្រសម្បត្តិអែមស្ដាប់ទឹកអត់ដៃរបស់ពេជ្រសម្បត្តិជុំជុំរបស់ធនបណ្ណាមួយដៃស្ដាប់របស់ពេជ្រសម្បត្តិបាទចូលចាប់ចូលចាប់កោអ្នកមិនមានតម្រៃបាយការរបស់ពេជ្រសម្បត្តិជុំជុំរបស់ធនបណ្ណាគាត់ឆ្វេងមួយដៃឆ្វេងស្ដាប់របស់ពេជ្រសម្បត្តិមួយដៃឆ្វេងពេជ្រសម្បត្តិមួយដៃឆ្វេងពេជ្រសម្បត្តិបណ្ណាដើរចូលចៃរបស់បណ្ណាមួយដៃឆ្វេងស្ដាប់របស់ពេជ្រសម្បត្តិគាត់ក្រោយពីធនបណ្ណាបាទចូលចាប់ជុំជុំរបស់ធនបណ្ណាជុំជុំម្នាក់មួយជុំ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 របស់ធនបណ្ណាជុំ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 បាទមួយដៃឆ្វេងរបស់ពេជ្រសម្បត្តិ
ត្តបាទដំរីបាច់កាពេញសម្បត្តបាទចូលកណ្ដាប់ដៃមកពេញថាចុះចូលមកធនណាមួយឯងស្ដាប់ពេញសម្បត្តបាទចូលបាទចូលកណ្ដាប់ដៃរបស់ពេញសម្បត្តបាទមួយឯងស្ដាប់របស់ពេញសម្បត្តចុះចូលរបស់ធនណាចុះចូលបណ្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 ណាអូយចុះចូលច្រើនណាស់បាទរួចគ្រាទៅនឹងសមៀនចុះចូលរបស់ធនណាចុះចូលរបស់ធនណាជុំជុំរបស់ពេញសម្បត្តិជុំជុំរបស់ធនណាជុំជុំធនណាជុំជុំពេញសម្បត្តិលោកអាញាកណ្ដាលចោបបៃមកជួយរាប់ជុំគ្នាបងប្អូនហើយក៏ជួយរាប់កណ្ដាប់ដៃផងដែរបាទមួយដៃស្ដាំរបស់ពេញសម្បត្តិគាត់ក្រោមពីធនណាមួយដៃស្ដាំពេញសម្បត្តិបាទដើរចូលជាបន្តមួយដៃស្ដាំពេញសម្បត្តិជុំជុំធនណា 220k បងឲ្យទស្សនានៅលើការផ្សាយផ្ទាល់បាទចាប់ទឹកទី3ក្រហមឬខៀវបាទយើងទស្សនារូបភាពជិតបង្ហាញជូនបងប្អូនយើងបាទជួយរួមកណ្ដាប់ដៃនឹងជង្គង់ទាំងអស់គ្នាបាទកណ្ដាប់ដៃរបស់បាទពេញសម្បត្តិជង្គង់កាត់របស់បាទវណ្ណាជង្គង់កាត់វណ្ណាកណ្ដាប់ដៃរបស់សម្បត្តិបាទកណ្ដាប់មេស្របម្នាក់មស្នៀតជង្គង់វណ្ណាហើយក៏ជង្គង់វណ្ណាបាទព្យាយាមជង្គង់មួយទៀតលោកគ្រូជិះសភាពចាប់បំបាយបាត់បីជង្គង់ជាប់គ្នាណែបាទស្នែងក្របីស្ដាំរបស់បាទពេញសម្បត្តិបាទពួតបាទស្នែងមួយទៀតបាទថែមស្ដាំមួយទៀតរបស់ពេញសម្បត្តិបានពីដៃតែចូលម្ដាយបាត់ពេញជង្គង់របស់បាទវណ្ណាជង្គង់វណ្ណាបាទជង្គង់វណ្ណាអាយយជង្គង់វណ្ណាជង្គង់វណ្ណា5ជង្គង់ហើយក៏ជង្គង់មួយទៀតបាទ6ជង្គង់សម្រាប់ការប្រកួតមួយនេះគឺលទ្ធផលត្រូវថែម2ទឹកទៀតក្រោយតែ2យើងបូកបន្ទូនដំបូងឃើញតែបំផិតបំផើគ្នាបាទក៏ប៉ុន្តែដោយសារតែយើងបានទស្សនារូបភាពទស្សនានៅវីដេអូម្ដងហើយម្ដងទៀតបាទពីគណៈវិនិច្ឆ័យបាទលោកមានឆន្ទានុសិទ្ធលោកមានឆន្ទានុសិទ្ធនៅក្នុងការសម្រេចលទ្ធផលដូច្នេះគូនៃលទ្ធផលបានទៅលើកីឡាករបងកុលក្រហមពេជ្រសម្បត្តិឈ្នះកីឡាករមង្គលភីវដោយពិន្ទុអរជួយច្រើនអបអរសាទរទៅដល់ពេជ្រសម្បត្តិ